ក្នុងថ្ងៃនេះយើងនឹងបានជួបគ្នាបន្តទៀតក្នុងធម្មទានដែលមានការស្ដាប់សិក្សាពិចារណានៅវត្តរឿងរ៉ាវក្នុងវជាតកក្នុងការដែលព្រះអង្គនៅជាព្រះពោធិសត្វក្តីព្រះអង្គត្រាស់ដឹងក្តីនេះពីថ្ងៃមុនយើងបានដឹងព្រឹត្តិការណ៍ខ្លះខ្លះតកតងរឿងទេវបុត្រតមីដែលមកផ្ចាញ់ព្រះអង្គមកដើមរតនបល្ល័ង្គពីព្រះអង្គបាននាំនៅសេនារបស់មីណាច្រើនណាមកបៀតបៀនចំពោះព្រះសម្មាសម្ពុទ្ធក្នុងការដែលព្រះអង្គនៅជាពោធិសត្វមុននឹងបានត្រាស់បន្តិចណាដែលមានសភាពខ្លាំងក្លាដែលមេរាធិរាជនឹងបានធ្វើនៅអធិបតិហាផ្ចាញ់ផ្ចាជាមួយនឹងព្រះក្នុងការនោះមានខ្យល់ផងភ្លៀងផងភ្លៀងដុំថ្មគ្រឿងបហាភ្លៀងរងើកភ្លើងភ្លៀងផេះភ្លៀងសាច់ភ្លៀងភក់និងភាពងងឹតដើម្បីនឹងបណ្ដេញព្រះអង្គចេញអំពីរតនបល្ល័ង្គហ្នឹងហើយមានគេបានសម្ដែងនៅរិទ្ធិរបស់គេទាំង9យ៉ាងប៉ុន្តែក៏មិនអាចដើម្បីនឹងបៀតបៀនចំពោះព្រះអង្គបានឡើយហើយក៏បញ្ជាឲ្យនាយពលរបស់ខ្លួនទាំងអស់នឹងថាអ្នកទាំងឡាយទៅចាប់ទៅចាប់សិទ្ធត្ថកមាមកទៅចាប់មកហើយព្រះអង្គហ្នឹងក៏បំបោលបោលដំរីជិះលើដំរីនឹងកាន់នៅចក្រាវុធណាចក្រាវុធហ្នឹងគឺអំណាចខ្លាំងក្លាណាស់ចក្រាវុធហ្នឹងគឺមានរិទ្ធមានអានុភាពហ្នឹងគឺក្រៃលែងប៉ុន្តែมันអាចដើម្បីនឹងតតលនឹងបារមីរបស់ព្រះអង្គនឹងបានទេព្រះបរមពោធិសត្វព្រះអង្គបានស្ដាប់នៅពាក្យរបស់មីមីនឹងគេថាណេសធាត់អ្នកចូលក្រោកឡើងអំពីបលាំងនេះភ្លាមហាប់ចេញភ្លាមបលាំងនេះមិនមែនសម្រាប់អ្នកទេបលាំងនេះគឺសម្រាប់តែយើងតែប៉ុណ្ណោះមីហ្នឹងគេ
តែរិតមិនឈ្នះព្រះអង្គដេញបដោយចេញព្រះចេញបល្ល័ង្កនឹងគ្មានមើលសម្រាប់ព្រះសិទ្ធត្ថឯងទេបល្ល័ង្កនឹងគឺសម្រាប់ជារបស់យើងតែប៉ុណ្ណោះបានព្រះពោធិសត្វថាណេមៀអ្នកអត់មានបានបំពេញបារមីអីសោះឲ្យមកចង់បល្ល័ង្កមកចង់បានបល្ល័ង្កអ្មេចបារមី10ក្តីឧបបារមី10ក្តីបរមត្តបារមី10ក្តីនឹងអត់បានបំពេញផងថែមទាំងមិនបានបំពេញនៅមហាបរិច្ចៈ5មិនបានបំពេញនៅញាតថចរិយាលោកថចរិយានិងពុទ្ធចរិយាផងអញ្ចឹងបល្ល័ង្កនេះមិនមែនសម្រាប់អ្នកទេបល្ល័ង្កនឹងគឺមិនមែនសម្រាប់អ្នកទេបល្ល័ង្កនេះគឺកើតឡើងសម្រាប់តែយើងប៉ុណ្ណោះព្រះអង្គត្រាស់អញ្ចឹងបានមាននឹងគឺខឹងហ្មងគេខឹងមិនអាចអត់សង្កត់នឹងសេចក្តីក្រោតបានហ្នឹងគូគឺទាញអាវុធចក្រាវុធមកហ្នឹងបានពពោធិសត្វនឹកឃើញថាមិនដឹងបានអីតទល់ជាមួយមាព្រះអង្គពិចារណាអំពីបារមីទៀតពីបារមីពីទានបារមីសីលបារមីនេកមបញ្ញាជាដើមអញ្ចឹងទៅព្រះអង្គពិចារណានៅក្នុងបារមីទាំង10ហ្នឹងស្រាប់តែចក្រាវុធហ្នឹងក៏คลายទៅជាពិដានតាំងនៅពីលើតាំងនៅពីលើព្រះអង្គព្រោះចក្រាវុធហ្នឹងមុតក្រៃលែងណាស់បើថាមាននឹងក្រោតហើយក៏វែងទៅក្នុងទីដតីអាចកាត់សសរថ្មដែលក្រាស់ក៏បានដែរដូចជាគេកាត់នៅទំពាំងអញ្ចឹងទំពាំងខ្ចីខ្ចីអញ្ចឹងប៉ុន្តែដល់ទៅតទល់ជាមួយនឹងពុទ្ធជាមួយនឹងព្រះបរមពុទ្ធស័ក្តិចក្រាវុធទាំងคลายទៅជាពិដានពិដានតាំងនៅលើនឹងបានមាននឹងគេគិតថាសថតកមានេះនឹងក្រោកចាក់អំពីបលាំងចេញទៅក្នុងកែលើកូនចៅទាំងអស់នឹងគេនាំគ្នាប្រឡែងនៅអាវុធខ្លះដុំថ្មខ្លះយកកពូលភ្នំកាច់កពូលភ្នំមកគប់ព្រះអង្គនេះច្រើនអាប់លែងលំពេងលែងអីទៅនឹងសម្ដៅទៅព្រះអង្គព្រះអង្គពិចារណាចំពោះបារមី10ព្រះអង្គបានបំពេញហើយថាទៅកំពូលភ្នំធំធំទាំងអស់ហ្នឹងទៅជាដុំផ្កាទាំងអស់មកទាំងដុំទាំងដុំផ្កាយកទៅណាអស់សត្វផ្កាហើយដល់ធ្លាក់ចុះមកសត្វផ្កាពេញផែនដីទេវតាទេវតាដែលរត់ចោលព្រះអង្គណាទៅនឹងគេទៅអើលើមលើមអត់ហ៊ានអើឃើញទៅទៀតអើក៏មើលមកគេឃើញអាដុំថ្មវាសុទ្ធតែកពូលភ្នំទៅប៉ិនប៉ិនកត់សាលាណោះទៅដល់អញ្ចឹងនៅឃើញអូព្រះសិទ្ធត្ថកុមារច្បាស់ជាវិលាហើយគាត់ទៅម្លឹងម្លឹងមកលងងឹតមេទៅហើយក៏ដុំថ្មកពូលភ្នំអ្នកខ្លះទៀតថាមិនដឹងយ៉ាងម៉េចទៅហើយទេមិនដឹងបានអីតទល់នឹងគេទេបើគេម្លឹងម្លឹងអញ្ចឹងនាំគ្នាអើតមើលពីចង្អាយមកបានមកមានណាមកដល់
ដុំថ្មហ្នឹងក៏คล้ายទៅជាដុំផ្កាអស់ទៅត្រាប់តែក្នុងកាលនោះព្រះអង្គក៏ត្រាស់ជាមួយនឹងមីថាបលាំងនេះកើតឡើងដល់យើងក្នុងថ្ងៃដែលពុទ្ធិស័តទាំងឡាយបំពេញបារមីហើយត្រាស់ដឹងក្រៃលែងអញ្ចឹងគឺបលាំងនេះគឺកើតឡើងសម្រាប់ព្រះពុទ្ធិស័តក្នុងការដែលបំពេញបារមីបានត្រាស់ជាពុទ្ធហើយព្រះអង្គក៏សួរមីមនាលមីអ្នកដែលថាបលាំងនឹងជារបស់អ្នកតើអ្នកបានអីជាស័ក្តិសិទ្ធិបានអ្វីជាស័ក្តិសិទ្ធិហើយតើអ្នកបានធ្វើទៀនទេពីមុនមកនឹងធ្លាប់បានធ្វើទៀនទេហើយអ្នកណាជាស័ក្តិសិទ្ធិរបស់អ្នកដែលអ្នកថាបានធ្វើទៀននោះអានមានហ្នឹងគឺលាដៃឡើងគឺជាអល់ទៅពុលទាំងអស់រកកោតអ្នកហ្នឹងថាជន់មានប្រមាណប៉ុណ្ណេះជាស័ក្តិសិទ្ធិស័ក្តិសិទ្ធិរបស់យើងបានក្នុងកាលនោះបរិស័ទរបស់មាននឹងគឺស្រែកប្រងគ្នាបងថាយើងជាស័ក្តិសិទ្ធិយើងជាស័ក្តិសិទ្ធិស្រែកខនសំឡេងបោះយៈស្រែកនឹងដូចផែនដីបាក់អញ្ចឹងលងញ័រផែនដីសឹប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 លេងខ្លាំងខ្លាមែនតើតែអញ្ចឹងទៅបានមីនឹងគេថាឲ្យព្រះវិញម្ដងថាណេសថតក្នុងភាវៈដែលអ្នកបានឲ្យទៀននោះតើអ្នកបានអីជាស័ក្តិសិទ្ធិអ្នកណាជាបន្ទាល់របស់អ្នកវានៅតែឯងបានអ្នកណាជាស័ក្តិសិទ្ធិអង្គព្រះមហាបរងព្រះអង្គក៏ទ្រង់ត្រាស់ថាមុនដំបូងក្នុងភាវៈដែលអ្នកឲ្យទៀនអ្នកមានពលទាំងឡាយដែលជាអ្នកមានចិត្តជាស័ក្តិសិទ្ធិមេទាំងអស់សិតតែមានចិត្តជាស័ក្តិសិទ្ធិប៉ុន្តែសម្រាប់យើងបុគ្គលដែលមានចិត្តឈ្មោះជាអ្នកស័ក្តិសិទ្ធិនឹងមិនមានទេក្នុងទីនេះអត់មានណាមានចិត្តមកជាស័ក្តិសិទ្ធិរបស់យើងទេអ្នកមានមេមានពលរបស់ខ្លួននឹងសិតតែអ្នកមានចិត្តហើយយើងអត់មានទេអត់មានទេហ្នឹងហើយហើយបានក្នុងទីស្ថានដែលយើងឲ្យហើយក្នុងអត្តភាពដតីចូលលើកសិនចោះណាលើកខាងចោះណាក្នុងភាវៈដែលយើងនៅក្នុងអត្តភាពជាបវេសន្តោបានឲ្យនៅសត្តកមហាទានណាសត្តកមហាទានជាវត្ថុឲ្យមកមុខនឹង700ថារឿងដែលយើងឲ្យទៀនក្នុងសម័យមុនពីក្នុងកំណើតមុនរហូតព្រះអង្គខ្វេះបណេតឬក៏លះបង់ជីវិតណាអាហ្នឹងលើកទុកសិនចោះប៉ុន្តែទៀនដែលយើងឲ្យនៅក្នុងកាលដែលនៅជាបវេសន្តោគឺយើងបានឲ្យនៅសត្តសតកមហាទានអញ្ចឹង
យើងអត់មានអីជាស័ក្តិសិទ្ធិទេគឺមានតែមហាប្រតិពីដ៏មានកម្រាស់ក្រាស់នេះជាស័ក្តិសិទ្ធិដែលសំបីមហាប្រតិពីដ៏ក្រាស់នេះมันមានចិត្តมันមានវិញ្ញាណក៏អាចជាស័ក្តិសិទ្ធិដែរហើយបានព្រះអង្គត្រាស់ប៉ុណ្ណឹងហើយព្រះអង្គក៏យកពហស្តាំយកពហស្តាំហ្នឹងចែងអំពីស្បង់ជីវរព្រះអង្គដាក់ក្នុងបង្គីវរហ្នឹងនឹងជីវររបស់ព្រះអង្គព្រះអង្គក៏លាចេញមកដាក់ចុះទៅក្នុងផែនដីអង្គជាអល់ទៅផែនដីហ្នឹងហើយព្រះអង្គក៏ទ្រង់ត្រាស់ថាទ្រង់ត្រាស់ជាមួយនឹងផែនដីហ្នឹងក្នុងការដែលយើងតាំងនៅក្នុងអត្តភាពជាពវេសន្តរយើងបានឲ្យនៅសត្តសតកមហាទានអ្នកជាស័ក្សីរបស់យើងពិតមែនឬអង្គត្រាស់ជាមួយដីណាជាមួយនឹងផែនដីហ្នឹងក្នុងការដែលយើងនៅជាពវេសន្តរយើងបានឲ្យនៅសត្តសតកមហាទានអ្នកជាស័ក្សីរបស់យើងពិតមែនឬគាត់ថាព្រះអង្គត្រាស់ប៉ុណ្ណឹងព្រះតពីក្នុងកំរើកហ្មងគឹកគឹកគឹកមកដូចជួយផែនដីចឹងក្រឹបក្រឹបក្រឹបចឹងទៅមាណោះផែនដីវិញញ័រចឹងដូចចង់លុងលុងផែនដីមែនលុងទឹកណាដូចដីដូចមកលងញ័រមកចឹងទៅដូចជាលិចចុះលិចដូចពួកពលរបស់ពេកលិចចុះផែនដីដូចជាហែលទឹកចឹងហើយគ្នាហើយផែនដីហ្នឹងដូចជាបានពោលថាខ្ញុំជាស័ក្សីខ្ញុំជាស័ក្សីផែនដីហ្នឹងគេដូចពោលអញ្ចឹងតែថាมันបានពោលទេតែសំដាយអាការៈថាបបពិតព្រះសិទ្ធត្ថទៀនតែលោកឲ្យហើយជាមហាទៀនជាអាដាមជាទៀនដល់អាដាមខ្ញុំជាស័ក្សីព្រះអង្គព្រះអង្គធ្វើទៀនព្រះអង្គតែនឹងជ្រោយទឹកមិនអញ្ចឹងណាកាលមុននោះទឹកកន្ទីព្រះអង្គឲ្យតម្រៃក៏ព្រះអង្គស្រោចទឹកលើបាតដៃតែទឹកហ្នឹងវាចាក់ចូលទៅក្នុងផែនដីឲ្យនៅនាងមន្ត្រីជាលីឬស្នាអីហ្នឹងក៏ចាក់ទឹកអញ្ចឹងទៅអញ្ចឹងវាជាស័ក្សីព្រះអង្គហ្នឹងបានផែនដីហ្នឹងគឺកម្រើកមកស្រែកដូចជាស្រែកឡើងថាខ្ញុំជាស័ក្សីបបិទ្ធសធម៌ទៀនដែលត្រង់ឲ្យហើយជាមហាទៀនជាទៀនដ៏ឧត្តមបានប៉ុណ្ណឹងទៅបានព្រះអង្គពិចារណាដល់ទៀនដែលព្រះអង្គបានឲ្យហើយក្នុងអត្តភាពជាពវេសន្តរប៉ុណ្ណឹងព្រះអង្គពិចារណានឹកឃើញរឿងដែលព្រះអង្គលះបង់នៅទ្រពក្នុងភាពជាពវេសន្តរប៉ុណ្ណឹងស្រាប់តែដំរីគិរិមេខលៈដំរីគិរិមេខលៈកម្ពស់150យោជន៍ពស់ណាស់ដឹងកម្ពស់ម៉ាទេ150យោជន៍ពស់ហ่ะយន្តហោះពស់10គីឡូជាងទេឯនោះកម្ពស់150យោជន៍ដំរីហ្នឹងគាត់តែ
ឬផែនដីគេកំរាមមកអញ្ចឹងទុនយគុំសរឹបមកដូចបាក់ភ្នំខ្ញុំមកសរឹបមកហើយដីសពងមិនទៅទេចឹងទៅខន់ទៅតម្រៃទុនយគុំសរឹបប៉ុណ្ណឹងមីឲ្យរាប់កោតចាំកាលទៀតចែកច្រកគ្នាជន់គ្នានឹងលបូតលបាញអស់ហើយអាពាក់គ្រឿងអលង្ការពាក់មួកពាក់មកុដមិនជ្រុះខ្ទេចមិនចាំតែស្អីសំបីតែអាវុធដែលនៅក្នុងដៃហ្នឹងក៏ប្លែងចោលដែរតែមិនឲ្យទៅរួចខ្លួនសិនទៅអអចឹងទៅអត់មានទៅម្ដងពីរនេះឯងសិតតែមកផ្លូវម្នាក់មកផ្លូវម្នាក់គ្រប់ទិសទាំងអស់ទៅចែកផ្លូវគ្នារត់អស់តែឯណាតែអត់មានទៅជាមួយគ្នាទេបានក្នុងការនោះមីគេទៅអស់ទៅអស់ហើយមីនឹងលបោតសពុតអស់អលិញទៅតែមកខ្លួនទៅទៀតមកនោះអូបើមកឡាំងខ្លាដល់ហើយយើងមើលគេគូគំនូអីឃើញយាកហែលទឹកមិនអញ្ចឹងណានេះគឺផែនដីដូចស្រោបអញ្ចឹងណាដូចលុងក្នុងផែនដីអញ្ចឹងហែលមិនចង់រួចទេណាតែធរណីណាលៀងគង់ហេងធរណីហ្នឹងផែនដីហ្នឹងអត់មានកពើអីមកខំអីទេគាត់ថាភ័យគ្នារត់ឯងណាណៃតម្រៃទុនជាគង់ឲ្យយ៉ាងកាលរត់អស់តែបានក្នុងកាលនោះនិយាយវិទេវតានោះគាត់បើវិញហ្នឹងរត់យករួយខ្លួនដល់តែរត់អស់មកវិញឃើញគេឃើញពលមេបោះពលរបស់មេនឹងរត់ទៅនឹងពស្រែកសធប់ពីចងាយមកដែរថាមេមេបរាជ័យហើយមេបរាជ័យហើយឯនោះស្រែកមកអញ្ចឹងទៀតទបបោះវានឹងកាន់រត់មែនទេមេបរាជ័យហើយព្រះសធប់ជ័យជំនះហើយណាមេបរាជ័យហើយព្រះសធត់ជ័យជំនះហើយស្រែកមកទេវតាមកពេញមេឃអត់ទ្រាំបើដូចមុនហើយទៅអស់បានមកនឹងអញ្ចឹងណាណាបានទេវតានឹងគេមកទៅពូលអញ្ចឹងហើយពួកនាគក៏មកវិញដែររត់ទៅដល់ឋានាក៏មកវិញមកក្រត់អីហ្នឹងទៅផ្ទះស្លាប់ហឹងប្រុចឥឡូវមកវិញហើយមកទេវតាគេប្រកាសតតគ្នាទៅរហូតដល់ព្រំមកផ្អើលដល់ព្រំមលោកជន់ណាជន់ណៃមកអស់នាំគ្នាកាន់គ្រឿងសក្ការៈមកម្នាក់មកកងម្នាក់មកបាច់ម្នាក់មកក្តាប់ម្នាក់មកថាស្រត់ការយកមកណាយកមកទៅក៏បានពូបានពូលស្រែកតាមយិតយមចាំថាណាមេទេវតាហ្នឹងគេថាហ្នឹងគេឲ្យពូលសព្វសាធុការចំពោះព្រះអង្គហ្នឹងសោមនមោទនីជាយោហេពុទ្ធាសាសិរីមេតោអយ៉ាងមេរាសច្ចាបាបិមតោបរាជយោអុខោសយំ
ពុទ្ធិមន្តេបមោតិតាជាយ៉ាងតតិនិកកណាមហេសិណោក្នុងកាលណោះពួកនាងមានចិត្តត្រេកអរប្រកាសនៅជ័យជំនះរបស់ព្រះមហេសីត្រង់ពោធិមណ្ឌលថាព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមារហើយមារមានចិត្តបាបចាញ់ព្រះអង្គហើយជាយោហេពុទ្ធាសាសិរីមេតោអយង្គមេរសច្ចាបាបិមេតោបរាជយោអុខោសយងពោធិមន្តេបមោតិតាសុបន្នាសង្ឃាបេជាយ៉ាងមហេសិណោក្នុងកាលណោះពួកក្រុតក៏មានចិត្តត្រេកអរប្រកាសនៅជ័យជំនះរបស់ព្រះមហេសីត្រង់ពោធិមណ្ឌលដូច្នេះថាព្រះពុទ្ធដ៏មានសិរីត្រង់ឈ្នះមារហើយចំណែកមារមានចិត្តបាបចាញ់ព្រះអង្គហើយជាយោហេពុទ្ធាសាសិរីមេតោអយង្គមេរសច្ចាបាបិមេតោបរាជយោអុខោសយងពោធិមន្តេបមោតិតាជាយ៉ាងតតិទេវកណាមហេសិណោក្នុងកាលណោះពួកទេវតាមានចិត្តត្រេកអរប្រកាសនៅជ័យជំនះរបស់ព្រះមហេសីត្រង់ពោធិមណ្ឌលថាព្រះពុទ្ធដ៏មានសិរីត្រង់មានជ័យជំនះហើយចំណែកមារមានចិត្តបាបចាញ់ព្រះអង្គហើយជាយោហេពុទ្ធាសាសិរីមេតោអយង្គមេរសច្ចាបាបិមេតោបរាជយោអុខោសយងពោធិមន្តេបមោតិតាជាយ៉ាងតតិប្រមគណាបេ
តាតិណូទេក្នុងកាលនោះសូមបីពួកព្រំក៏មានចិត្តត្រេកអរប្រកាសនៅជ័យជំនះរបស់ព្រះមហេសីត្រង់ពោធិមណ្ឌលថាព្រះពុទ្ធដ៏មានសិរីត្រង់មានជ័យជំនះចំណែកមាមានចិត្តបាបចាញ់ព្រះអង្គហើយសោមនមោទនីទាំងទាំងនាគទាំងគ្រុឌទាំងទេវតាទាំងព្រំបានប្រកាសនៅពាក្យជ័យជំនះរបស់ព្រះអង្គចំពោះមេដែលមានចិត្តបាបហ្នឹងក៏ចាញ់ព្រះអង្គទៅរត់ឆ្កឆាយអស់លីហ្នឹងទៅនឹងឲ្យទេវតាក្នុងមើលចក្រវាលផ្សេងផ្សេងទៀតក៏នាំគ្នាបូជាដោយផ្កាកម្រងនិងគ្រឿងក្រអូបគ្រឿងលាបជាដើមហើយបានឈរពោលសរសើរព្រះអង្គមានប្រការផ្សេងផ្សេងនឹងសរសើរព្រះអង្គទៅហឹងពេញមេឃយមព្រោះព្រះអង្គឈ្នះហើយព្រះអង្គមានជ័យជំនះហើយមាននឹងចាញ់ព្រះអង្គហើយរត់អស់ហើយជ័យគ្នាទៅហឹងពេញមេឃចឹងទៅហ្នឹងក្នុងកាលនោះព្រះអាទិត្យហ្នឹងក៏អស់ស្ដង់គុតល្មមព្រះអង្គឈ្នះមាហើយប៉ុណ្ណឹងថ្ងៃហ្នឹងក៏លេចទៅល្មមចឹងទៅព្រះអង្គកំចាត់បងនៅមាព្រមទាំងសេនាបានហើយក៏ក្នុងកាលនោះត្រួយពោទីព្រឹកហ្នឹងក៏ធ្លាក់ចុះមកលើជីវរព្រះអង្គចុះមកក្ពៀកលើជីវរព្រះអង្គហ្នឹងដូចជាត្របកដូចជាត្របកនៃកែវប្រពាលក្រហមត្រួយពោញាតិញោមឃើញត្រួយពោនឹងពណ៌អីពណ៌ក្រហមណាក្រហមត្រួយពោអានឹងក្រហមជាងមកធ្លាក់ដូចក្នុងនៃថាបូជាព្រះអង្គចឹងណាត្រួយពោនឹងធ្លាក់មកលើជីវរព្រះអង្គបានព្រះអង្គក៏ចម្រើនរលឹកបាននៅពុពេនិវាសាពុពេនិវាសាពុពេនិវាសានៅសតញ្ញាណឬក៏យើងហៅថាពុពេនិវាសៈពុពេនិវាសៈបញ្ញាពុពេនិវាសៈសញ្ញាមាននៅការរលឹកឃើញនៅអតីតជាតិពុពេនិវាសពុពេនិវាសនៅក្នុងបឋមយានហ្នឹងព្រះអង្គក៏បានសម្ដែងនៅវិជ្ជាទី1គឺពុពេនិវាសានៅសតញ្ញាណព្រះអង្គមាននៅវិជ្ជាទី1ព្រះអង្គជម្រះនៅទិបចក្ខុពិចារណាបាននៅវិជ្ជាទី2ក្នុងមជ្ឈមវិយាមអានឹងហើយព្រះអង្គពិចារណានៅក្នុងបដិច្ចសមុប្បាទមានញាំងឈានឲ្យឈោមចុះទៅក្នុងបដិច្ចសមុប្បាទក្នុងបច្ឆមយាមព្រះអង្គពិចារណានៅបច្ចយាការប្រកបដោយអង្គ12ដោយអនុលោមនិងបដិលោម
ក្នុងអំណាចនៃវត្តដាក់និងវិវត្តដាក់មើលលោកធាតុក៏ញាប់ញ័រអស់12ដងទល់គ្នានឹងទឹកត្រផែនដីព្រះអង្គក៏បានសម្រេចជាព្រះសម្មាសម្ពុទ្ធព្រះមហាបរមព្រះអង្គញាំងមើលលោកធាតុឲ្យញាប់ញ័រហើយព្រះអង្គក៏បានត្រាស់ដឹងនៅសัพพញ្ញុតញ្ញាណក្នុងពេលាអរុណរះនោះឯងព្រះអង្គសម្រេចព្រឹបព្រះអាទិត្យហ្នឹងក៏រះឡើងព្រះអង្គចាប់ដើមពិចារណានៅក្នុងបដិច្ចសមុប្បាទតាំងពីថ្ងៃលិចទៅរហូតបានបឋមយាមបាននៅវិជាទី1មជ្ឈមយាមវិជាទី2បានរៀបថ្ងៃរះព្រះអង្គក៏បានសម្រេចជាព្រះសម្មាសម្ពុទ្ធនឹងក្នុងការព្រះមហាបរោះព្រះអង្គបានសម្រេចនៅសัพพញ្ញុតញ្ញាណមើលលោកធាតុទាំងមូលហាក់ដូចជាប្រដាប់តតែងហើយមានរកសម័យនៃទង់ជ័យនិងទង់ឈ្វាលាបានលើកឡើងត្រង់ភ្នំកណ្ដាប់ចក្រវាលទិសខាងកើតទល់គ្នានឹងកណ្ដាប់ចក្រវាលទិសខាងលិចលើកឡើងត្រង់ភ្នំកណ្ដាប់ចក្រវាលទិសខាងលិចទល់គ្នានឹងភ្នំកណ្ដាប់ចក្រវាលទិសខាងកើតលើកឡើងត្រង់ភ្នំកណ្ដាប់ចក្រវាលទិសខាងជើងទល់គ្នានឹងទិសខាងត្បូងណាពីទិសខាងត្បូងទល់គ្នានឹងទិសខាងជើងសុទ្ធតែមានរស្មីនៃទង់ជ័យនិងទង់ឈ្វាលាពេញមេឃទាំងអស់បានលើកឡើងលើប្រតិពីរហូតដល់ទៅព្រហ្មលោករស្មីដែលតាំងនៅក្នុងព្រហ្មលោកហាក់ដូចជាមកទល់គ្នានឹងផែនដីដើមឈើនៅក្នុងមើលចក្រវាលចេញផ្កាទាំងអស់ដើមឈើណាដែលមានផ្លែក៏ចេញផ្លែឈូកគ្រប់ប្រភេទនោះក៏ចេញផ្កាអំពីដើមចេញផ្កាអំពីមែកវល់ឈូកវល់នោះក៏ចេញផ្កាអំពីវល់ឈូកអាកាសក៏ចេញផ្កាអំពីអាកាសសំយងចុះមកឈូកសត្វនឹងក៏ជំរុះទម្លុះឈូកខ្លះនឹងទម្លុះផែនដីចេញពីក្នុងផែនដីមកត្រួតគ្នាជាជាន់ជាន់ហើយនៅមកកលៃមកកលៃនឹង7ផ្កាមើលលោកធាតុនឹងដូចជាដុំអំបោះដែលគេបោះទៅក្នុងដូចជាគ្រឿងកំរាលដែលគេក្រាលទុកល្អហើយមូលដូចគេដូចគេតែងចឹងផែនដីនឹងអាចសិតតែផ្កាទាំងអស់និយាយអំពីលោកកន្តរៈនរោលោកកន្តរៈនរោហ្នឹងមិនដែលឃើញពលឺទេមិនដែលឃើញពលឺទេលោកកន្តរៈនរោហ្នឹងប្រមាណជាទំហំ500យោជន៍ដែលនៅក្នុងចន្លោះនៃចក្រវាលទាំងឡាយហ្នឹងមិនដែលស្គាល់ពលឺយ៉ាងម៉េចស្រាប់តែក្នុងកាលនោះលោកកន្តរៈនរោនឹងភ្លឺដូចជាមានព្រះអាទិត្យ7ដួងរះឡើងចឹងថាភ្លឺច្បាស់អស់យ៉ាងមហាសមុទ្រដែលមានជម្រៅរហូតដល់ទៅ84000យោជន៍នឹងក៏ទៅជាទឹកផ្អែមណាស្ទឹងទាំងឡាយនឹងមិនហោមនុស្សខ្វាក់អំពីកំណើតនឹងក៏អាចឃើញរូបឡើងវិញមនុស្សថ្លង់ពីកំណើតនឹងក៏លឺសំឡេងមនុស្សខ្វិនអំពីកំណើតក៏ដែរបានហ្នឹងការជាប់ចំណងក្តីការជាប់ខ្នោះក្តី
គេហៅថាកម្មករណៈទាំងឡាយហ្នឹងក៏ស្រាប់តែបាត់អស់ទៅព្រះមហាបរោះត្រូវពួកទេវតានិងមនុស្សទាំងឡាយបូជាដោយសម្បត្តិដែលប្រកបដោយសេរីមិនមានប្រមាណប្រមាណមិនបានដោយប្រការដូចនេះការអច្ឆរិយៈធម៌ដែលគួរអស្ចារ្យទាំងឡាយមានប្រការផ្សេងផ្សេងប្រកបហើយព្រះមហាបរោះក៏បានចាក់ធ្លុះនៅសពញ្ញត្តិញាណអ្នកព្រះអង្គក៏បានសម្រេចជាព្រះសម្មាសម្ពុទ្ធក្នុងកាលនោះព្រះអង្គក៏បានបន្លឺឡើងបន្លឺឡើងនៅឧទានវាចាថាអនេកជាតិសង្សារង្គសន្ធាវិសាំងអនិតិសាំងកហការង្គកវេសន្តោទុក្ខាជាតិបណបណាំងកហការកតិដ្ឋោសេបុណកេហាននកាហសេសាពាទេផាសុកាភគីកហកោដង្វិសង្កតង្គវិសង្ខារកតង្គចតតង្គតណ្ហាណង្គខយមច្ឆគីព្រះអង្គត្រាស់ឡើងនៅឧទានវាចាថាណែជាងផ្ទះអ្នកឯងធ្វើផ្ទះគឺអត្តភាពតថាគតឃើញហើយអ្នកនឹងធ្វើផ្ទះរបស់តថាគតមិនបានឡើយឆ្អឹងចំណីគឺកិលេសរបស់អ្នកទាំងអស់តថាគតកាច់បំបាក់អស់ហើយដំបូលផ្ទះគឺអវិជ្ជាតថាគតកំចាត់ចោលហើយចិត្តរបស់តថាគតដល់ព្រះនិព្វានដែលមានសង្ខារប្រហើយតថាគតបានដល់ធោជាគ្រឿងខ្សៃតណ្ហាទាំងអស់ហើយសូមអនុមោទនីនឹងព្រះអង្គត្រាស់ឡើងព្រះអង្គពោលពាក្យហ្នឹងគឺថាអស្ចារ្យណាស់ដែលមកសង្សារវត្តហើយមិនដែលជួបនៅសេចក្តីសុខបែបហ្នឹងមិនដែលមានបញ្ញាបែបហ្នឹងស្រាប់តែព្រះអង្គបានត្រាស់ឡើងកំចាត់បង់នៅកិលេសដូចជាភាពភ្លឺស្វាងនឹងប្រកាសឡើងដល់ព្រះអង្គតថាគតបានដល់ធោជាគ្រឿងខ្សែនៃតណ្ហាទាំងឡាយហើយនឹងព្រះអង្គសម្ដែងនៅឧទានវាចាលើកទី1បន្ទាប់អំពីព្រះអង្គបានត្រាស់នេះគឺជាការសម្ដែងរៀបរាប់នៅក្នុងអវិទូរេនិទានតាំងតែពីព្រះអង្គបដិសន្ធិមកទល់គ្នានឹងព្រះអង្គបានត្រាស់នឹងគេហៅថាអវិទូរេនិទានដែលមិនចប់ត្រឹមប៉ុណ្ណឹងអវិទូរេនិទាននឹងត្រឹមប៉ុណ្ណឹងហើយបន្តពីនឹងទៅគេហៅថាសន្តិកេនិទានសន្តិកេនិទាននឹងគឺជាការពោលឡើងតាំងពីព្រះអង្គបានត្រាស់ព្រះអង្គបានត្រាស់មកទល់គ្នានឹងព្រះអង្គគង់នៅវត្តចេតពុនអីជាដើមនឹងគឺជាសន្តិកេនិទានមានសេចក្តីថាការដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គបានត្រាស់ដឹងហើយមិញហ្នឹងញាតិញោមបានស្ដាប់មិញហ្នឹងព្រះអង្គបានត្រាស់ដឹងនៅនាមណ្ឌលពោធិព្រឹកប៉ុណ្ណឹងព្រះអង្គក៏គង់ប្រថាប់លើបល្ល័ង្គជ័យបល្ល័ង្គ
បល្ល័ង្គជ័យរតនៈបល្ល័ង្គដែលព្រះអង្គឈ្នះកិលេសមារផងឈ្នះមារផងព្រះអង្គបន្លើព្រះអង្គបន្លើនៅវាចាហើយព្រះអង្គក៏មានសេចក្តីត្រេះរិះថាព្រះអង្គត្រេះរិះខ្លួនព្រះអង្គហ្នឹងណាព្រះអង្គមានសេចក្តីត្រេះរិះថាតថាគតស្ទុះទៅអន្ទុលទៅអស់4អសង្ខ័យនិង100000កាប់ក៏ព្រោះហេតុតែបលាំងនេះព្រះអង្គត្រេះរិះអញ្ចឹងតថាគតស្ទុះទៅអន្ទុលទៅអស់4អសង្ខ័យនិង100000កាប់ក៏ព្រោះហេតុនៃបលាំងនេះតថាគតកាត់ក្បាលដែលប្រដាប់តតែងហើយឲ្យទៅជាទៀនអស់ការប្រមាណប៉ុណ្ណេះក៏ព្រោះហេតុនៃបលាំងនេះតថាគតខ្វេះភ្នែកដែលបន្តល្អហើយពុះទ្រូងរូងយកបេះដូងឲ្យទៅជាទៀនឲ្យនៅបត់ដូចគ្នានឹងជាលីកុមារនឹងឲ្យនៅធីតាដូចគ្នានឹងកណ្ណហាជីនីកុមារីនឹងឲ្យភរិយាដូចគ្នានឹងនាងមត្រីទេវីសំបីជាទាសៈរបស់អ្នកដតីព្រោះហេតុនៃបលាំងនេះបលាំងនេះជាបលាំងជ័យជាបលាំងប្រសើររបស់តថាគតកាលដែលព្រះអង្គបានលះបង់នៅបត់នៅភរិយាខ្វេះភ្នែកពុះទ្រូងរូងយកនៅបេះដូងឲ្យទៅជាទៀនគឺបានមកហើយនៅបលាំងជ័យនេះឯងគឺការអស់ទៅនៃកិលេសការដែលព្រះអង្គត្រេះរិះយ៉ាងនេះហើយព្រះអង្គក៏បន្តថាការត្រេះរិះរបស់តថាគតដែលអង្គុយលើបលាំងនេះមិនបរិបោដរាបណាតថាគតនឹងមិនក្រោកឡើយចាអំពីបលាំងនេះដរាបដូច្នោះព្រះអង្គត្រេះរិះរហូតព្រះអង្គពិចារណាថាដែលតថាគតប្រឹងប្រែងដំបាមាន4អសង្ខ័យនិង100000ផែនដីនេះក៏ព្រោះតែបលាំងជ័យនេះចឹងព្រះអង្គពិចារណាហើយពិចារណាទៀតគ្រាន់តែពិចារណានៅបលាំងជ័យនេះអស់7ថ្ងៃអត់មានឆាន់អត់មានសឹងអត់មានក្រោកទៅណាទាំងអស់គឺព្រះអង្គគង់នៅលើបលាំងជ័យនឹងអស់មួយសប្តាហ៍ព្រះអង្គបានគង់ចូលសមាបត្តិច្រើនកោតច្រើនសែនកោតលើបលាំងនោះអស់មួយសប្តាហ៍ក្នុងកាលនោះព្រះមានព្រះភិយត្រង់គង់សោយវិមុតសុខដោយភ្នែនតែមួយដរាបអស់មួយសប្តាហ៍ទ្រៀននោះទេវតាពួកខ្លះក៏កើតនៅបរិវិតកៈគិតឡើងថាថ្ងៃនេះព្រះសិទ្ធត្ថមានកិច្ចដែលត្រូវធ្វើឬណតើព្រះសិទ្ធត្ថនឹងនៅតែគង់ប្រថាប់អញ្ចឹងទៀតឬក៏មានត្រូវកិច្ចការងារទៅធ្វើអ្វីបន្តហ្នឹងព្រោះព្រះអង្គមើលទៅបែបមិនទាន់លះបង់នៅស្ដីអាល័យក្នុងបលាំងនេះទេទេវតាហ្នឹងគេត្រេះរិះអញ្ចឹងព្រះអង្គហ្នឹងគង់នៅលើបលាំងជ័យហ្នឹងអត់ទៅណាទេមួយអាទិត្យហើយហ្នឹងជាមើលថ្ងៃហ្នឹងយ៉ាងម៉េចទៀត
ដែលបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបនៅការត្រិះរិះរបស់ទេវតាទាំងឡាយហើយដើម្បីឲ្យរងាប់នៅបរិវិតកៈរបស់ទេវតាទៅនោះព្រះអង្គក៏ទ្រង់ហោះទៅលើអាកាសព្រះអង្គហោះទៅលើអាកាសព្រះអង្គសម្ដែងនៅយមកតាដេហាព្រះអង្គសម្ដែងនៅយមកបាដេហាហ្នឹងច្រើនលើកសម្បីតែនៅត្រង់ពោធិមណ្ឌលក្ដីសម្ដែងបាដេហាក្នុងពពួកញាតិក្ដីសម្ដែងបាដេហាចំពោះអ្នកបាតិខៈបរិវិតកៈរបស់ទេវតាទាំងឡាយដោយបាតិហាដូច្នេះហើយព្រះអង្គក៏ទ្រង់ប្រថាប់ព្រះអង្គទ្រង់គង់ប្រថាប់នៅទិសខាងជើងឈៀងខាងកើតបន្តិចគឺទិសឥសាននៃពោធិមណ្ឌលព្រះអង្គក៏ទ្រង់ត្រិះរិះថាតថាគតដឹងច្បាស់នៅសពញ្ញុតញ្ញាណលើបលាំងនេះព្រះអង្គពិចារណាព្រះអង្គទៅឈរនៅទិសឥសានព្រះអង្គមើលបលាំងមើលបលាំងហើយព្រះអង្គទ្រង់តតមិនប្រព្រឹត្តភ្នែកតតបលាំងដែលជាស្ថានទីសម្រាប់នៃផលសម្រាប់ផលនៃបារមីណាការត្រាស់ដឹងហ្នឹងគឺជាផលនៃបារមីមិនមែនការត្រាស់ដឹងហ្នឹងមិនមានហេតុទេបារមីដែលព្រះអង្គបំពេញហ្នឹងគឺជាបច្ច័យនាំឲ្យមានផលគឺការត្រាស់ដឹងហ្នឹងអញ្ចឹងព្រះអង្គតតមើលនៅបលាំងជ័យដែលជាស្ថានទីសម្រាប់ផលនៃបារមីហើយព្រះអង្គទ្រង់បំពេញដែលព្រះអង្គបានបំពេញនៅបារមីអស់ប្រមាណជា4អសង្ខៃនិង1សែនកាប់នឹងទ្រង់តតនៅក្នុងទីនោះអស់មួយសប្តាហ៍ទៀតព្រះអង្គពិចារណាថាបាននៅរតនបលាំងបាននៅសពញ្ញត្តិញាណនឹងអស់4អសង្ខៃ1សែនផែនដីហើយភាពទុក្ខលំបាកលំបិនសពគ្រប់ប្រការទាំងអស់នឹងគឺព្រះអង្គបានបំពេញហើយព្រះអង្គពិចារណាតតថាបឈរមើលទៅរតនបលាំងនឹងអស់7ថ្ងៃទើបទីនោះឈ្មោះថាអនិមិសចេតីអនិមិសចេតីនេះចេតីដែលព្រះអង្គតតមើលនៅបលាំងមិនប្រព្រឹត្តភ្នែកហ្នឹងបានលំដាប់ពីនោះមកព្រះអង្គទ្រង់និមិត្តទ្រង់និមិត្តនៅទីចង្ក្រមក្នុងរវាងបលាំងនឹងទីដែលព្រះអង្គប្រថាប់ឈរហើយក៏ទ្រង់ចង្ក្រមក្នុងរតនចង្ក្រមព្រះអង្គនិមិត្តទីចង្ក្រមដែលលាតសន្ធឹងអំពីទិសខាងកើតទៅទិសខាងលិចទ្រង់សំងំនៅមួយសប្តាហ៍ក្នុងទីនោះចង្ក្រមចង្ក្រមលើរតនចង្ក្រមនឹងអស់ប្រមាណជា7ថ្ងៃទៀតទើបទីនោះឈ្មោះថារតនៈចង្កមចេតីរតនៈចង្កមចេតីនៅពាក់កណ្ដាលចន្លោះនៃអនិមិសចេតីនិងប្រពោធិព្រឹកបានសប្តាហ៍ទី4ទេវតាទាំងឡាយក៏និមិត្តផ្ទះកែវក្នុងទិសពាយ័ព្ទនៃបលាំងនៃពោធិបលាំង
ព្រះអង្គក៏ទ្រង់គង់ប្រថាប់នៅក្នុងផ្ទះកែវទ្រង់ពិចារណានៅអភិធម្ម3ដកនិងសមន្តបឋានអនន្តន័យគឺន័យដ៏ជ្រាលជ្រៅនៅក្នុងអភិធម្ម3ដកនឹងព្រះអង្គពិចារណានៅក្នុងផ្ទះកែវដោយពិសេសទ្រង់សង្កំនៅអស់មួយសប្តាហ្នឹងតើគេហៅទីនោះហៅថារតនខរៈរតនខរៈទីស្ថានទីដែលទ្រង់ពិចារណានៅបកទាំង7កំពីឈ្មោះថារតនខរៈគេបានហៅពីនោះមករហូតដល់មានឈ្មោះថារតនខរៈចេតីញាតិយមជើញទៅទិសពាយប់នៃពពុរិព្រឹកនឹងបានមកព្រះអង្គទ្រង់មកដល់សប្តាហ៍ទី5ណាព្រះអង្គនៅសប្តាហ៍4សប្តាហ៍ព្រះអង្គនៅក្បែរពពុទ្ធិព្រឹកនៅក្បែរពពុទ្ធិព្រឹករហូត4សប្តាហ៍បានមកសប្តាហ៍ទី5ព្រះអង្គក៏ទ្រង់យាងចេញអំពីមណ្ឌលពោធិព្រឹកទៅកាន់ដើមអជ្ជបាលនិក្រូតកន្លែងដែលព្រះអង្គទទួលនៅចង្ហាន់របស់នាងសុជាតាព្រះអង្គក៏ទៅកាន់អជ្ជបាលនិក្រូតព្រះអង្គពិចារណាធម៌និងទ្រង់សោយវិមុតតសុខនៅត្រង់ដើមអជ្ជបាលនិក្រូតហ្នឹងអស់មួយសប្តាហ៍ទៀតអស់មួយសប្តាហ៍ទៀតទៅហ្នឹងស្រាប់តែក្នុងកាលនោះដល់សប្តាហ៍ទី5ហ្នឹងព្រះអង្គពិចារណាហ្នឹងណាស្រាប់តែក្នុងកាលនោះយាយពីមីនោះសិនចូលទៅមីទៀតហើយមិនដឹងផុតពីមីនៅតែមីទៀតណាថាក្នុងកាលនោះទេបុត្តមីដែលតាមព្រះអង្គតាំងតែពីព្រះអង្គចេញបួសមកទល់គ្នានឹងព្រះអង្គត្រាស់ដឹងហ្នឹងណាពិបាកចិត្តមីហ្នឹងគេពិបាកចិត្តពិបាកចិត្តហ្នឹងគេថាគេមិនអាចរកឱកាសដើម្បីនឹងឃើញនៃការផ្លៀងផ្លាត់របស់ព្រះអង្គបានចាប់កំហុសមិនបានសោះរាល់កន្លែងខុសឆ្គងឆ្គងណានេះមួយរបស់សទ្ធត់ហ្នឹងគឺអត់មានកើតចិត្តទោមនស្សឥឡូវនឹងសទ្ធត់នឹងរួចផុតវិស័យរបស់អញហើយអញ្ចឹងទៅគេក៏ទៅអង្គុយចេះអង្គុយនៅត្រង់ផ្លូវធំមានមុំ4ផ្លូវហ្នឹងហើយគេទៅយកឈើទៅគូសដីយកចេះបាក់ចិត្តដែរណាទៅអង្គុយអាកន្លែងផ្លូវបែកជា4ហ្នឹងគេគូសដីគិតណាញាតិញោមគេគិតចេះអត់ចង់ប្រាប់សោះដល់មកថ្ងៃយ៉ាងតិចហ្នឹងណាគេបបាក់ចិត្តគេណាចាណាគិតគេទៅគូសលើផែនដីថាគេគូសមកខ្វោចឹងហ្នឹងចឹងណាគូសមកខ្វោចឹងណាដូចបានឃើញចឹងណាគឺទៅថាអញអត់បានបំពេញទានបារមីដោយដូចសទ្ធត់សោះគេចឹងណាអញមិនបានបំពេញទានបារមីដោយព្រះសទ្ធត់នេះសោះចឹងគូមួយ
អត់បានអត់បានធ្វើទានអត់បានពេញបារមីទាំងគេគូគូមួយចឹងទៅហើយគិតទៀតណាគឺគិតតាំងអញនឹងមិនបានបំពេញនៅសីលបារមីនេកមៈបារមីបញ្ញាសីលបារមីគូមួយសិលក៏អត់បានបំពេញទៀតនេកមៈបារមីគូមួយទៀតបញ្ញាវិរិយៈខន្តីសច្ចៈអធិដ្ឋានមេត្តាឧបេក្ខាបាន10បារមីទាំង10នឹងគេគូបាន10កនុហើយគេគូទៀតគេគិតទៀតណាមើលតែម៉ោងទេអាត្មាអត់ម៉ោងហ្នឹងហើយគេគិតទៅទៀតគិតថាអញមិនបានបំពេញបារមី10ដែលជាឧបនិស័យដល់ការត្រាស់ដឹងនៅអាសញ្ញានុសញ្ញាគេគូមួយទៀតមិនបានត្រាស់ដឹងនៅឥន្ទ្រិយបរិយោបរិយត្តតញ្ញាគូមួយទៀតមិនបាននៅមហាករណាសមាបត្តិញ្ញាគូមួយទៀតមិនបាននៅយមកັບបតិហារញ្ញញ្ញាក៏អត់បានទៀតអនាវរណញ្ញាក៏អត់ទៀតសពញ្ញត្តញ្ញាដែលមិនទូទៅដល់បកុលតតីក៏យើងមិនបានដូចជាព្រះសិទ្ធត្ថនេះទេដោយហេតុនេះទើបអញមិនដូចជាព្រះសិទ្ធត្ថដឹងខ្លួនណាមកពីមិនបានបំពេញបានជាមិនបានដូចព្រះសិទ្ធត្ថអញ្ចឹងក៏គូទៀតទៅបាន16កំនុះគេអង្គុយគិតខ្វះអីខ្លះរាល់ថ្ងៃហ្នឹងយកគេចេះគិតដែរណាហេតុអីបានមិនបានដូចព្រះសិទ្ធត្ថអូទី1អត់បានធ្វើទានបារមីទី2អត់បានសីលបារមីទី4ទី3នេកមៈអីចឹងតែគេគិតគិតចឹងទៅអញ្ចឹងហើយបានជាអញមិនបាននៅអនអាសយានុសយញ្ញាណឥន្ទ្រិយបរិយោបរិយត្តញ្ញាណមហាករណាសមាបត្តិញ្ញាណយមកបរិហារញ្ញាណអនាវរណញ្ញាណនិងសពញ្ញត្តញ្ញាណគឺបានជាអញមិនបានអញ្ចឹងបានតែយើងនឹងមិនដូចជាព្រះសិទ្ធត្ថអញ្ចឹងចាំទៅគេកំពុងតែគិតបបាក់ចិត្តហ្នឹងសាប់តែកូនស្រីគេមកកូនស្រី3នាក់ហ្នឹងចេញតួម្ដងចាំតថ្ងៃប្រហោះយ៉ាងសង្សោបនមោទនីទុក្ខបតាចណិតទុក្ខាតយាបតាជាណីសោកាហោទោសាបេបេបានិណោសាប់ទាំងឡាយទាំងពួងដែលដល់ហើយបានសេចក្តីຕົកទៅដែលដល់ហើយនៅភ័យសូមអោយសូមឲ្យជាសាស្ត្របានសេចក្តីសោកទៅរក